ៅកន្លែងកសានជីកមេនៅកោះពេជ្របាទបងប្អូនគ្នាតោះទៅហើយមាននឹងដែរខ្ញុំទៅជីកជីកហោះណាជីកហោះនៅកន្លែងក្មេងហើយដូចជាមានអីឆានទេវីដេអូនេះក៏ណាសុបាយសុបាយទៅយើងមើលទៅអាចដែរមកភ្នំពេញណាThank you.
យណាហើយឥឡូវជីលេងលេងមើលជីមើលទិសភាពថ្ងៃអរគុណច្រើនហើយមកកោះពេជ្រចូលមកលេងកន្លែងកុមារផងកន្លែងក្មេងក្មេងផងអូខេជួបគ្នានៅវីដេអូក្រោយបើចូលចិត្តកុំភ្លេច like comment share និង subscribe ផងណាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ